បាទជំរាបសួរបងប្អូនអរគ្នាអញ្ចឹងដូចខ្ញុំតែងតែប្រាប់បងប្អូនអំពីរឿងចោលអញ្ចឹងហើយចង់ឲ្យបងប្អូនយល់ដឹងឲ្យកាន់តែច្បាស់កុំឲ្យយល់ច្រឡំជាមួយនឹងម្ចាស់រូបនិយាយទៅពួកចោលឥឡូវនេះវាចេះណាវាចង់និយាយថាវាចង់តម្លាក់កំហុសមកលើម្ចាស់រូបដែលវាយក account ក្លាយៗយកទៅផុស account ដែលវាបោកហើយបាទបងប្អូនវាបោកហើយអញ្ចឹងទៅវាផុសទៅថារូបម្ចាស់រូបនឹងជាអ្នកបោកប្រាស់អីចឹងទៅនិយាយទៅធ្លាប់មានពីមុនហ្នឹងមានអាពួកដែលពួកខ្លែងបន្លំពួកគេហៅសហការគ្នាពួកប្រពន្ធមេគុកឯប្រពន្ធអាជាប់គុកហ្នឹងដែលវាផុសដើម្បីគេហៅលាបពណ៌មកលើម្ចាស់រូបដែលពួកទាំងដែលពួកចៅវាហ្នឹងដែលក្រុមគ្នាវាជាអ្នកប្រព្រឹត្តណាបាទអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនយល់ដឹងកន្លែងហ្នឹងហើយខ្ញុំតែងតែផុសខ្ញុំមានផុសតាំងជាច្រើនបងប្អូនណាអញ្ចឹងខ្ញុំមានទាំងសំឡេងវាខ្ញុំមានទាំងការ call ទៅវាខ្ញុំមានទាំងរូបភាពរបស់វាទៀតទីទៀតខ្ញុំបងបង្ហាញឲ្យបងប្អូនបានដឹងអំពីរឿងចោលនឹងឲ្យកាន់តែច្បាស់ព្រោះកុំឲ្យបងប្អូននៅស្ពេសស្ពើនឹងការអត់ទាន់យល់ដឹងទៀតព្រោះឲ្យមានបងបងស្រីៗគាត់ comment ថាតើម្ចាស់រូបនឹងពិតប្រកបមែនអត់បាទនេះជាសំឡេងពិតរូបរាងពិតខ្ញុំបាទអឿសីហាហើយឈ្មោះផ្សេងផ្សេងហ្នឹងគឺជា account ចោលដែលតាំងរូបថតរបស់ខ្ញុំឲ្យបង្កើតគណនី Facebook ច្រើនមែនតើរាប់រយ account ដូចខ្ញុំតែងតែប្រាប់មានប្រមាណដូចថាខ្ញុំប្លុក5អញ្ចឹងវាមក5មានខ្ញុំប្លុក5ទៀតវាមក10អញ្ចឹងទៅវាបង្កើតថ្មីថ្មីជាច្រើនដើម្បីបោកប្រាស់ស្ត្រីលួមលោមញ៉ែបាទល្បិចដូចខ្ញុំតែងតែប្រាប់បងប្អូនអញ្ចឹងលក់អត់មានក្រៅពីអីលក់ឈើបាទលក់គ្រឿងសង្ហារឹមបាទលក់កក់សបកកង់ឡានបាទឥឡូវវាចេញមានលក់ជីលក់អីទៀតហើយវាលក់ដីវាលក់ដីវាលក់ស្អីគេធ្វើសំណង់បាទមានចការស្វាយចន្ទីចការតរេនចការកស៊ូអីហ្នឹងបាទសិតតែល្បិចបោករបស់វាហើយជាពិសេសវាចូលទៅញ៉ែហើយខ្ញុំសម្រាប់ខ្ញុំបាទអឿសេហាអត់ដែលចេះ chat ញ៉ែអ្នកណាអត់ចេះ add ទៅណាទេបញ្ជាក់ណាអញ្ចឹងអ្នកដែលយករូបថតខ្ញុំ add ទៅគឺជា account ចោលដែល chat ទៅញ៉ែអី chat មុនអីសួរសុកទុកសួរអីហ្នឹងរបៀបផ្អែមមិនលួយរបៀបគេហៅថាញ៉ែបាទហើយដែលអត់មនុស្សអត់ស្គាល់បើខ្ញុំ chat ទៅមនុស្សដែលខ្ញុំស្គាល់គ្នារាប់អានគ្នាទេតែមនុស្សដែលខ្ញុំអត់ស្គាល់គឺខ្ញុំអត់អាចទៅ add ណាអត់អាច chat ទៅណាដែរអញ្ចឹងខ្ញុំតែងតែបញ្ជាក់បងប្អូនដដែលដដែលអញ្ចឹងឲ្យបងប្អូនមានការប្រុងប្រយ័ត្នឥឡូវទៅមើល account ចោលទាំងអស់គ្នាសំឡេងរបស់វាបាទទាំងអស់គ្នាថាវាងាយបែបម៉េចហើយក្នុង Facebook វាមានរូបភាពអីខ្លះអត់មានច្រើនទេបងប្អូនមានយ៉ាងច្រើន10 20 30ស្លឹកហ្នឹងហើយវីដេអូចាស់ចាស់ដែលខ្ញុំផុសហើយរូបចាស់ចាស់ដែលខ្ញុំផុសហើយហ្នឹងវាយកទៅបាទផុសបន្តដើម្បីឲ្យម្ចាស់ឲ្យអ្នកដែលអត់ដឹងហ្នឹងគិតថាជាម្ចាស់រូបហ្នឹងហើយដែលផុសអញ្ចឹងណាបាទតាមពិតជា account ចោលទាំងអស់ដែលយករូបហើយបងប្អូនដូចខ្ញុំប្រាប់បងប្អូន account ខ្ញុំមានFacebook ខ្ញុំពីរហ្នឹងខ្ញុំបិទ profile ហើយបាទអឿសីហានិងសីហាអឿចឹងខ្ញុំអត់បាន add អត់បាននៅណាហើយក៏ខ្ញុំវាយករូបខ្ញុំក៏អត់បានទៀតដែរវាយកអារូបចាស់ចាស់ពីមុននោះបាទ20 30សន្លឹក50សន្លឹកចុះបាទព្រោះរូបថតខ្ញុំរាប់ម៉ឺនសន្លឹកខ្ញុំប្រាប់បងប្អូនណារូបថតខ្ញុំអត់ក្រោម10000សន្លឹក20000សន្លឹកទេច្រើនមែនទែនរាប់ម៉ឺនសន្លឹកហើយវីដេអូក៏រាប់ពាន់វីដេអូដែរអញ្ចឹងមិនមែនមាន account មួយត្រឹមតែ10 20វីដេអូបាទមានត្រឹមតែ10 20សន្លឹកអីទេរូបថតបាទហើយមានវីដេអូមួយពីរអីទេអត់ទេគឺថតខ្ញុំគឺវីដេអូខ្ញុំច្រើនរឿងអីរូបថតខ្ញុំក៏ច្រើនដែរអញ្ចឹងបងប្អូនត្រូវប្រុងប្រយ័ត្នចំពោះ account ដែលវាក្លែងបន្លំអញ្ចឹងខ្ញុំបាទអឺសេហាដូច page ដែលខ្ញុំពង live នេះបាទនិយាយនេះគឺអឺសេហា Panther ហើយ page មួយទៀតបាទដែលខ្ញុំតែងតែផុសដែរគឺអឺសេហា online បាទខ្ញុំផុសតែរឿងចោលទេបងប្អូនឆែកមើលទៅណាអត់មានលក់ឈើលក់គ្រឿងសង្ហារឹមលក់អីដូចវាទេបាទអញ្ចឹងបងប្អូនត្រូវចំណាំកន្លែងហ្នឹងណាបាទអរគុណជម្រាបលាតោះទៅមើលទាំងអស់គ្នា បងប្អូនសម័យឡើយព្រៃមកស្ដាប់សម័យបណ្ដាបងមកសតដូចថាជា20លើដល់កន្លែងនេះណានបងហើយបងទៅហេតុទីជើងចំណែកស្មានហ្នឹង ហើយពុនសម័យឥឡូវពេលមកជិតដល់ព្រំដែនវៀតណាមសក់3គីឡូដីទៀតហើយពេលអត់គេមកខុលបាទបាទដឹកមកពីកំពង់ធំបង អាដល់ស្រែគេមកមកផឹកអា បាទបងបាទហ្នឹងឥឡូវបងទៅសម្រួលមួយគេសិននៅមិនមកទេបង20ដល់ហ្នឹងឥឡូវបងទៅសម្រួលមួយគេសិនបងនឹងមិនមកទេបាទបានថតឲ្យគូសាមើលបងបាទបងបាទហ្នឹងឥឡូវបងសម្រួលមួយគេសិនចឹងអូន មិនឲ្យពុនសម្លាញ់ទេឥឡូវបងប្អូនឯងផ្លែបានអត់នឹងឯងជួយទៅដាក់ឲ្យប្តីទីណាប៉ុនណាជួយប្តីទីណាប៉ុនណាជួយដាក់លុយដាក់ការប៉ុណ្ណឹងមកមកគេជួយប្តីដល់ទៅលើ។ តែពីប្តីឡើងទៅលើហ្នឹងយកលុយ4-5 ម៉ឺនទៅដល់ស្រាយក៏ដល់ស្រាយចេញដែរបងបងភ័យណាស់នេះបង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 នេះអូនឯងជួយបងតិចទៅណាអូនណាឯដឹងហើយទៅពេលប្រពន្ធឃ្លាតពេលបានហ្នឹងឲ្យប្រពន្ធជួយប្តីតិចទៅណាមកពីជួបប្តីឡើងទៅលើអូនថាមិនមកទេបងសុំពេលវេលាគេអញ្ចឹងបានម៉ោងបានម៉ោងជាងអូនសម្លាញ់អូនឯងជួយប្តីតិចណាពុនណាប្តីបងបងបងនេះហើយអត់យល់មកទៅបងទូគេប្រាប់ថាគេអត់មានផងនឹងអូនហើយបងដែលប្រើកុំពីងកាលព្រោះបងទិញឈើគេនឹងឲ្យទៅលុយសុទ្ធគេដែរហ្នឹងឯងហើយបើសួរគេថាគេអត់ទទួលតាមនឹងផងលុយបាត់ល្មើសមកអូនហើយបងធ្វើម៉េចទេចឹងអូនណាពុនជួយប្តីតិចណាពុនណាប្តីបងពុនមកដែរពុនណាខាង QR គាត់មានតែអូនប៉ុន្តែគាត់ទទួលលុយតាមបាត់ល្មើសចឹងគាត់អត់ហ៊ានដាក់ QR ឲ្យទេយល់អត់ព្រោះអីគាត់ខ្លាចថាគាត់នឹងស៊ីសំណុកតុកប៉ាន់ជាមួយនេះចឹងព្រោះអីគេចាប់ឈើនឹងគេអត់មានដោះស្រាយទេពេលចាញ់គេចាប់ទៅគេបញ្ជូនយកទៅលើមកចឹងហើយគាត់ទទួលការដោះស្រាយដោយសារគាត់អាណិតបងចឹងហើយបានគាត់អត់ហ៊ានទទួលតាម QR ហ្នឹងព្រោះគាត់ទទួលលុយតាមបាត់ល្មើសចឹងហើយបងទៅមិនទៅនេះបងភ័យដល់នេះអូនណាពុនបាទនឹងឥឡូវចាំពេលដល់ម៉ោង9មកដល់ពុនជួយដាក់ប្តីផងណាលឺអត់ហើយចាំប្តីទៅសុំពេលវេលាគេសិនចឹងអូពុនបានហ្នឹងហើយមកខំពេលវេលាគេត្រឹមម៉ោង9ចឹងអូប្តីបានលេខទៅឲ្យចឹងពុនសម្លាញ់ហ្នឹងហើយពុនឥឡូវប្តីសុំពេលវេលាគេត្រឹមម៉ោង9បានហើយពុនគេទុកពេលយើងត្រឹមម៉ោង9ណាពុនណាពុនជួយប្តីផងណាពុនជួយសាប់បងហ្នឹងអូនពុនបានហ្នឹងហើយប្តីអរគុណច្រើនហើយចឹងអូបាទចឹងបងប្អូនបានស្ដាប់ហើយ voice សំឡេងរបស់ពួកចៅដែលវាប្រើល្បិចធ្វើប៉ូលីសចាប់ឈើអញ្ចឹងណាបាទខ្លះលក់កង់ឡានទៅធ្វើប៉ូលីសចាប់កង់ឡានអញ្ចឹងទៅហើយអាខ្លះលក់ស្អីគេគ្រឿងសង្ហារឹមធ្វើប៉ូលីសចាប់គ្រឿងសង្ហារឹមអញ្ចឹងទៅអញ្ចឹងល្បិចវាគ្រោះថ្នាក់ចរាចរណ៍ឪឈឺអីហ្នឹងសិតល្បិចថោកទៀតរបស់វាណាអញ្ចឹងបងប្អូនឲ្យចំណាំមើល account ទាំងអស់នេះតើបងប្អូនវាដែលវាញ៉ែតិចទៀតទៅវាប្រើល្បិចដល់ចំណុចមួយថាវាស្ទង់មើលថាយើងលងស្នេហ៍វាហើយវាប្រើស្រពន់សម្លាញ់អញ្ចឹងទៅបាទឲ្យជួយដោះស្រាយវាអញ្ចឹងទៅហើយវាមានឈើត្រូវកាប់ត្រូវទៅជូនទៅវៀតណាមអញ្ចឹងទៅប៉ូលីសចាប់អីចឹងទៅអញ្ចឹងសិតល្បិចបោកប្រាស់របស់វាអញ្ចឹងបងប្អូនត្រូវសម្គាល់ទុកបាទហើយវាមានប្រើល្បិចផ្សេងផ្សេងជាច្រើនទៀតហើយ account ដែលខ្ញុំផុសទាំងអស់នេះសិតតែជា account ចោលដែលវាយករូបថតរបស់ខ្ញុំបង្កើតគណនី Facebook ខ្លាំងៗហ្នឹងបង្កើតដើរបោកប្រាស់ស្រីៗហើយមិនមែនតាមប៉ុណ្ណឹងបងប្អូនមានរាប់រយ account មានច្រើនជាងហ្នឹងទៀតអញ្ចឹងបងប្អូនត្រូវចំណាំថា account ពិតនិង account ខ្លាំងៗហើយម្ចាស់រូបគឺអត់មានដើរឆាតទៅណាអត់ដើរ add ទៅណាញ៉ៃញ៉ៃទេដូចខ្ញុំបាទអ៊ឺសេហាខ្ញុំអត់ដើរ add ទៅណាឆាតទៅណាប្រេះផ្ដាស់ទេណាអញ្ចឹងត្រូវយល់ដឹងពីហ្នឹងហើយបងប្អូនមើលទៅសិតតែ account ចោលទាំងអស់មានច្រើនមែនតើបងប្អូនណាហើយប្រើល្បិចផ្សេងផ្សេងគ្នាមួយក្រុមលក់ឡានលក់កង់ឡានមួយក្រុមលក់ឈើមួយក្រុមលក់គ្រឿងសង្ហារឹមមួយក្រុមមានការស្វាយចន្ទីមានអីចឹងទៅបាទអញ្ចឹងស្ទើរល្បិចបោករបស់វាអញ្ចឹងបងប្អូនជួយ share បានច្រើន។